សូមជម្រាបសួរពុកម៉ែបងប្អូនអរគ្នាក្នុងវីដេអូនេះគឺជាអគារ Sputnik Tower ដែលតំណាងឲ្យទីក្រុង Seattle មួយនៃរដ្ឋ Washington ដែលមានទម្រង់ដូចជាចាងឆ្នាំ520មានកម្ពស់185ម៉ែត្រហើយបានចំណាយប្រាក់សាងសង់ប្រហែល4លាន5សែនដុល្លារសម្រាប់ភ្ញៀវទេសចរទូទាំងពិភពលោកមកកាន់ទីនេះមកទស្សនាទេសភាពបែប Panoramic 360 ដឺក្រេបានផុសនៅប្រើប្រាស់នៅថ្ងៃទី21ខែមេសាឆ្នាំ1962ហើយនៅតែបន្តដោយតំណាងឲ្យស្មារតីច្នៃប្រឌិតដល់បច្ចុប្បន្នផងដែរការត្រាស់កំណត់ដំបូងរបស់លោក Edward E. Carson នាយកប្រតិបត្តិស្ថានភាព Seattle និងជាប្រធានរៀបចំពិព័រណ៍ពិភពលោកឆ្នាំ1962បន្ទាប់ពីលោកបានទៅដល់ទីក្រុង Stuttgart ប្រទេសអាល្លឺម៉ង់ឃើញការផ្សព្វផ្សាយពីភោជនីយដ្ឋានរាងជាប៉មក៏គាត់ផុសគំនិតពីបង្កើត Tower មួយដែលអាចមើលទេសភាពទីក្រុង Seattle ទាំងមូលទាំងឆ្នេរសមុទ្រទាំងអគារទាំងការអភិវឌ្ឍទីក្រុងទាំងមូលថ្ងៃដំបូងនៃពិព័រណ៍ពិភពលោក Paul Sputnik បានរៀបចំទទួលភ្ញៀវទេសចរប្រមាណជាង2,650,000 នាក់រួមទាំងបុគ្គលមានមុខមាត់ល្បីៗជាច្រើនផងដែរនៅឆ្នាំ1999 Sputnik ត្រូវបានបំពាក់អំពូលភ្លើងសរុប85លានកាល់ដេឡាដែលចែងចាំងឡើងពីលើអំពូលប៉មនិងមានការដេកភ្លើងជាច្រើនក៏មានការបាញ់កាំជ្រួតនៅថ្ងៃពិធីបុណ្យផ្សេងៗក្នុងឆ្នាំ2000បានបញ្ចប់ការស្ដារឡើងវិញនៅកញ្ចប់ទឹកប្រាក់20លានសម្រាប់ការសាងសង់បន្ថែមនៅ Pavilion Level ហាងលក់រាយ Space Bus ភោជនីយដ្ឋាន Sky City ការកែលម្អ Observation Deck ការបន្ថែមភ្លើងខាងក្រៅនិងការគូរគំនូរដេកផ្នែកខាងក្រៅនិងមានអ្វីការបន្ថែមតុបតែងផ្សេងៗទៀតនេះជាប្លង់ពុះដែលគេបានបង្ហាញពីការតែងលម្អពីរជាន់នេះដែលយើងនៅផ្នែកខាងក្រោមនេះគឺមានជាងកញ្ចក់ជំវិញដូចគ្នាប៉ុន្តែខុសត្រង់ថាជាន់ទី1គឺយើងមានកញ្ចក់ flooring ដែលយើងឈរមកមើលទៅជាទេសភាពផ្នែកខាងក្រោមដែលយើងអាចមើលទៅដូចជាយើងឈរលើលំហអាកាសមួយតែម្ដងព្រោះយើងមើលធ្លុំដល់ក្រោមនៅលើកម្ពស់ថាជា185ម៉ែត្រនេះហើយផ្នែកខាងលើវិញជាងកញ្ចក់ត្រេកដូចគ្នាប៉ុន្តែមានកញ្ចក់ពីដានវិញផ្នែកខាងក្រោមមិនមានកញ្ចក់ពីដានទេតែខាងលើគឺមានកញ្ចក់ពីដានហើយតែអត់មាន flooring កញ្ចក់ព្រោះបានគេរក្សាតែជាន់ទី1គឺមានសម្រាប់អារម្មណ៍នៃការយល់ឃើញពីអគារនេះគឺជាអត្តសញ្ញាណមួយនៅក្នុងទីក្រុង Seattle ដែលគេចំណាយប្រាក់ច្រើនសម្រាប់ការសាងហើយគំនិតច្នៃប្រឌិតទាំងអស់នេះគឺបានចាក់ដោតជាច្រើននៅសម្រាប់អគារធំៗល្បីៗដូចជាអគារដែលទំនើបគឺសុទ្ធតែមានលក្ខណៈនេះគឺមាន flooring ជាកញ្ចក់ហើយនឹងជញ្ជាំងកញ្ចក់ឬក៏ដែលយើងអាចមើលទ្រូមកខាងក្រៅហើយពីដានកញ្ចក់ដែលមើលទៅផ្សេងទៀតគឺវានៅក្នុងឆ្នាំអគារនេះគឺសងសាងនៅឆ្នាំ1962មែនប៉ុន្តែការដេកការ style design នេះក៏បានចម្លងនឹងមាននឹងឥទ្ធិពលលើអគារទំនើបផ្សេងទៀតនៅក្នុងសម័យបច្ចុប្បន្នផងដែរ